ឈប់ឆ្ងល់តើនេះគឺជាមូលហេតុដែលបတ်ចម្រៀងមីឆងមីឆាត្រូវបានលើកយកមកបកស្រាយនៅក្នុងព្រឹត្តិការណ៍ស៊ីកាំលេខទី32ចាថាតើមកពីមូលហេតុអ្វីនោះប្រិមិត្តមួយចំនួនបានរីករាយគន់ខ្លាំងមែនតើតោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាក្រោយទទួលរងពីសํานាក់មហាជនជាច្រើនសម្ដែងការងើយឆ្ងល់និងរីករាយពីមូលហេតុដែលព្រឹត្តិការណ៍កលសីនាវ াত্র ាដែលប្រជុំទៅដោយតារាល្បីល្បី និងមានងារជាអបញ្ញានោះបានជ្រៀងប័ត្រមីឆុងមីឆានៅក្នុងព្រឹត្តិការណ៍បើកស៊ីកែមលើកទី32និងអាស៊ានប៉ារាកែមលើកទី12ដែលប័ត្រជំរឿននេះហាក់ដូចជាមិនមានអត្តន័យអ្វីដល់ត្រូវលើកយកមកជ្រៀងនៅក្នុងព្រឹត្តិការណ៍នេះឡើយពន់តែយ៉ាងណាថ្មីថ្មីនេះលោកសក្តិរិទ្ធដែលជាបុគ្គលិកសំខាន់នៅក្នុងព្រឹត្តិការណ៍នេះបានចេញមកបកស្រាយច្បាស់ច្បាស់ចំពោះការលើកយកប័ត្រជំរឿនមួយប័ត្រនេះមកជ្រៀងនៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រមួយនេះ ក៏រំលឹកថាពិធីបើកព្រឹត្តិការស៊ីហ្គេមលើកទី32ក្នុងអាស៊ានប៉ារ៉ាកេមលើកទី12បានប្រព្រឹត្តទៅយ៉ាងរលូនកាលពីថ្ងៃទី5កន្លងទៅប្រកបដោយភាពអស្ចារ្យនិងទទួលបានការលွានមត់សរសើរពីសំណាក់ບັນដាប្រទេសនានាលើពិភពលោក កេះសង្កេតឃើញសិល្បករសិល្បករករនីជាច្រើនបានចូលរួមសំដែងនៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះហើយតារាចម្រៀងនៅក្នុងផលិតកម្មធំធំជាច្រើនក៏បានលើកយកប័ណ្ណចម្រៀងដែលមានអត្តន័យល្អបង្ហាញអត្តសញ្ញាណជាតិវប្បធម៌ជាតិដើម្បីអបអរពិធីបើកព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៃអាស៊ានប៉ារ៉ាហ្គេមលើកទី12ដោយលោកមហាជនជាច្រើន អ្នកអ្នកដែលតាមដាននៅក្នុងបណ្ដាញសង្គមនិងអ្នកទស្សនាតាមកញ្ចក់ទូរទស្សន៍បានសម្ដែងការងើឆ្ងល់និងរីករាយចំចំក្រោយពីបានឃើញតារាចម្រៀងនៅក្នុងផលិតកម្មក្លាស៊ីលើកយកបទចម្រៀងមីឆុងមីឆាទៅច្រៀងនៅក្នុងព្រឹត្តិការណ៍នេះទៅវិញដើម្បីឲ្យការតែច្បាស់បែបនេះលោកសក្តិរិទ្ធដែលត្រូវបានគេស្គាល់ថាគឺជាបុគ្គលិកសំខាន់នៅក្នុងផលិតកម្មមួយនេះក៏បានចែកមុខបកស្រាយច្បាស់ច្បាស់ថា ការច្រៀងបត់មីឈងមីឆានេះគឺនៅក្នុងកម្មវិធីព្រីសូមានន័យថាមុនពិធីបើកព្រឹត្តិការណ៍ស៊ីហ្គេមដើម្បីបង្កឲ្យមហាជនដែលចូលទស្សនាកុំឲ្យមានភាពស្ងប់ស្ងាត់និងងងុយគេងមុននឹងច្រៀងបត់នេះក៏បានពិភាក្សាជាមួយឯកឧត្តមជាអ្នករៀបចំកម្មវិធីដែរព្រោះថាបើបត់ចម្រៀងមួយណាក៏មានល្បឿនយឺតធ្វើឲ្យអ្នកទស្សនាមានការងងុយដេកទាំងអស់គ្នាស្រមៃមើលពេលចូលស្ប៉ាតម្នាក់ម្នាក់ចង់ហូកញ្ជ្រៀវចង់សបាយទៅសម្រាកច្រៀងបត់នេះ ហើយក៏មានបទផ្សេងទៀតដែរដូចជាឆារាក្រមុំបងដុនខំភីជាដើមតែយើងក៏មានបទ Welcome to Angkor ដែលជាសំនៀងរបស់លោកខឹមរ័ស្ដ្រស្រីមុនសម្រាប់អបអរព្រឹត្តិការណ៍បើកស៊ីកែមនេះដែរលោកសាកធិរៈបានបន្តទៀតថាលោកទទួលយកការស្រីគុនបែបស្ថាបនាតែបើការស្រីគុនបែបជន់ពុនលិចឬវាប្រហាររបស់មនុស្សមួយចំនួនតូចនោះលោកមិនទទួលឡើយ